ូនដែរហើយខំប្រឹងរៀនដើម្បីទទួលបានទេល្អត្រូវហើយអញ្ចឹងការទទួលបានទេល្អនោះគឺមានតម្លៃហើយព្រោះឯងការខំប្រឹងរបស់យើងយើងដាក់កូនដែរហើយចុងក្រោយគឺយើងបានល្អមែនបើសិនជាយើងមានលក្ខណៈជាសិស្សនិទ្ទេស A វាមានតម្លៃជាងយើងប្រឡងជាប់និទ្ទេស A ទៀតអញ្ចឹងបើសិនបើជាគ្មានអាណាព្យាបាលក៏យើងក៏ហ៊ានពិបាកដែរនៅក្នុងការទទួលបានលទ្ធផលល្អនៅថ្ងៃនេះខ្ញុំមានអារម្មណ៍ថាលោកគ្រូអ្នកគ្រូនៅ Startup គាត់បើកចិត្តខ្លាំងមែនតើនៅក្នុងការឆ្លើយគ្រប់សំណួររបស់ខ្ញុំមានសាលាស្ដាប់អាមួយមើលទៅអាចថាដូចថាសង្ឃឹមថាកូននឹងអាចប្រឡងជាប់តែមនុស្សស្មាតណាបានដល់និទេស B ព្រោះអីឆ្នាំតែមិញបាក់ទឹកចិត្តស្រុកហ្មងព្រោះកូនប្រឡងធ្លាក់លោកគ្រូដល់ពេលបែរមកស្ដាប់អាមនេះកូនប្រឡងបាននិទេស B ថាខ្ញុំខំដល់ចិត្តមែនតើនៅលើសកលលោកយើងហ្នឹងមិនមែនតែកម្ពុជាទេគ្រប់កន្លែងទាំងអស់គ្រប់ជាតិសាសន៍ទាំងអស់ប្រទេសទាំងឡាយណាដែលអាចរុងរឿងបានវាមិនអាស្រ័យកត្តាធម្មជាតិប៉ុន្មានទេវាអាស្រ័យខ្លាំងជាងគេគឺកត្តាធនធានមនុស្សអញ្ចឹងធនធានមនុស្សនេះជារឿងដែលសំខាន់ណាស់ហើយទៅបងប្អូនទាំងអស់គ្នានឹងដែលនឹងខ្លាយទៅជាធនធានដ៏សំខាន់របស់ប្រទេសជាតិ